ក្នុងវីដេអូនេះអ្នកនឹងបានសិក្សាអំពីទំនាក់ទំនងរបស់គេហទំព័រឬក៏ link ដែលជាមេរៀនទី4នៅក្នុងវគ្គសិក្សា HTML អូខេឥឡូវនេះយើងចាប់ដើមមើលកន្លែងតើ take អ្វីសម្រាប់ធ្វើការទំនាក់ទំនងទៅគ្នាអូខេ take A ប្រើសម្រាប់តភ្ជាប់ link ពី page 1 ទៅ page 1 ទៀតអូខេមានន័យថាក្នុងការ link page 1 ទៅ page 1 គឺយើងប្រើ take A អូខេ attribute របស់ take A មានដូចជា href នេះគឺយើងប្រើសម្រាប់ link ទៅកាន់ page មួយទៀតតាមរយៈ URL អូខេនៅត្រង់កន្លែង URL នេះយើងអាចដាក់ជា path ឬក៏ address របស់ web ណាដែលយើងចង់ link ទៅកាន់អូខេដូចជា Google អញ្ចឹងក្នុងនេះយើងដាក់ពាក្យថា google.com មកអូខេហើយចំពោះ title គឺមានន័យថាវានឹងបង្ហាញនៅ text អូខេនេះគឺជា text នេះបង្ហាញនៅ text ហ្នឹងនៅពេលដែលយើងដាក់ mouse ពីលើ link នៅពេលដែលយើងគ្រាន់តែឃើញ link អញ្ចឹងយើងដាក់ mouse ពីលើវា display text នោះអញ្ចឹងនេះហើយគឺជា title បន្តមកទៀតគឺ blank target ស្មើ blank មានន័យថានៅពេលដែលយើងចុច link វានឹង open new tab ឬក៏បើក new window វាអាស្រ័យទៅលើ browser ទេ browser ខ្លះមាន tab browser ខ្លះអត់ tab អញ្ចឹងវាបើកជា new window វិញអូខេចំពោះ tab index មានថាយើងដាក់លេខរៀងឲ្យ link យើងឧទាហរណ៍ថាយើងមាន link 5អញ្ចឹងតើយើងកំណត់ថាពេលដែលយើងចុច tab ដំបូងឲ្យវា link ទៅ link មួយណាអូខេអាហ្នឹងហើយយើងទៅមើលអូខេឥឡូវនេះយើងចាប់ដើមមើលឧទាហរណ៍បន្តិចសិនអូខេនេះគឺជាឧទាហរណ៍គេដាក់ថា href http://www.kmaifree.com ដូច្នេះមានន័យថានៅពេលដែលយើងចុច link ទៅវានឹង link ទៅរក Khmer Free អូខេតែមាន title វាថា Khmer Free អញ្ចឹងពេលដែលយើងគាត់ដាក់មកលើវា display តិចថា Khmer Free អូខេចំពោះខាងក្រោមមានថា href web.html មានន័យថានៅពេលដែលយើងចុច link ទៅវានឹង link រកកាន់ web.html ដែលគ្រាន់តែយើងដាក់មកលើវា display តិចថា my web ហើយនៅពេលយើងចុច link ទៅវានឹងបើក new tab ឬក៏ open new window អូខេហើយឥឡូវសុំមើលខាងក្រោមវិញអូខេ href http://www.google.com title ដាក់ Google Corporation target blank tab index ស្មើ1អូខេត្រង់កន្លែងនេះមានពេលយើងចុច link ទៅវា link ទៅកាន់ Google ប៉ុន្តែនៅពេលដែលយើងដាក់មកលើ link ហ្នឹងវាចេញពាក្យថា Google Corporation ហើយនៅពេលយើងចុច click link ប៉ុតវាចាប់ផ្ដើម open new tab ឬក៏ new window មកហើយឬក៏យើងអាចថាចុច tab ទៅវានឹងលុន link ទៅកាន់ Google តែម្ដងអូខេឥឡូវនេះយើងចាប់ផ្ដើមអនុវត្តតែម្ដងតើ link នេះមានអ្វីអូខេចាប់ផ្ដើមបើកកម្មវិធី Notepad របស់យើងអូខេ Notepad របស់យើងនេះជាកម្មវិធី Notepad អូខេសូមសរសេរ source code បានដូចនេះមកអូខេឥឡូវនេះខ្ញុំចាប់ដើមធ្វើការ link អូខេឥឡូវនេះខ្ញុំដាក់ថា A free ស្មើ http://www.kmaifree.com អូខេបន្តមកខ្ញុំសុំបិទវិញអូខេហើយតោះខ្ញុំសុំបិទ A វិញអូខេហើយបន្តមកទៀតខ្ញុំសុំ save អូខេឥឡូវចាំមើលតើវាមានព្រឹត្តិការណ៍អ្វីកើតឡើងអូខេនៅពេលនេះ browser យើងគឺមិនបាន display អ្វីទាំងអស់ដោយសារយើងមិនបានដាក់ text នៅក្នុងចន្លោះ link នេះតើ link នេះមានអក្សរអ្វីគឺយើងមិនបានដាក់ទេដូច្នេះនេះជាកំហុសយើងត្រូវមើលបានច្បាស់ពីចន្លោះ A នេះត្រូវមាន text មួយដើម្បី text ហ្នឹង reference ថាវា link ទៅកាន់ Khmer Free អូខេឥឡូវនេះខ្ញុំដាក់ពាក្យថា Khmer អូខេ Free បន្តមកទៀតខ្ញុំសុំ save អូខេបន្តមកទៀតខ្ញុំ refresh អូខេបន្តមកអ្នកនឹងឃើញ link អូខេ link នេះដូច្នេះខ្ញុំគ្រាន់តែចុច link ទៅវានឹង link ទៅកាន់ Khmer Free ជាការស្រេចអូខេឥឡូវនេះខ្ញុំចុចសាកល្បងទៅមើលអូខេអូខេនេះគឺជាគេហទំព័រ Khmer Free ដែលអ្នកបានមើលឬជាស្រេចអូខេមើលនេះគឺជាគេហទំព័រ Khmer Free នេះ
គេត្រេះបាអូខេឥឡូវនេះខ្ញុំសុំ3ទីក្រោយទៅវិញអូខេឥឡូវមកដល់កន្លែងនេះដើមវិញអូខេឥឡូវនេះខ្ញុំចាប់ដើមដាក់មួយទៀតគេហៅថា title អូខេឥឡូវនេះខ្ញុំសុំដាក់ពាក្យ title ស្មើណា my free video training អូខេ video training ឃើញណាអូខេឥឡូវនេះខ្ញុំសុំ save បន្តមកទៀតខ្ញុំចុច refresh ទៅលើ browser របស់យើងអូខេបន្តមកទៀតខ្ញុំគាត់ទៅដាក់មកខាងលើវា display ថា my free video training អូខេនេះគឺជា effect របស់ title អូខេឥឡូវបន្តទៀតគឺយើងចាប់ដើមដាក់ថា target ស្មើបលែងអូខេ target ស្មើជាមួយនឹងបលែងអូខេពេលនេះខ្ញុំសុំ save អូខេបន្តមកទៀតខ្ញុំ refresh ទៅលើ browser របស់យើងអូខេបន្តមកទៀតខ្ញុំចាប់ដើមចុច link អូខេនេះអ្នកឃើញទេគឺវាមានបើក new tab មួយទៀតអូខេនេះគឺជា tab របស់យើងនេះហើយនេះគឺជា tab ថ្មីមួយទៀតអូខេអញ្ចឹងមានន័យថានៅពេលដែលយើងដាក់ target បលែងគឺវានឹងបើក new tab មកអូខេប៉ុន្តែ browser ខ្លះគឺមិនមាន tab ទេអញ្ចឹងវានឹងបើក new window វិញអូខេវាខុសគ្នាត្រង់ប៉ុណ្ណេះទេអូខេឥឡូវនេះខ្ញុំសុំបិទចោលវិញអូខេបន្ទាប់មកទៀតខ្ញុំនឹងណែនាំឲ្យអ្នកស្គាល់អំពី tab index អូខេឥឡូវនេះបន្ទាប់ពីអ្នកស្គាល់ title target ហើយឥឡូវនេះតើ tab index យ៉ាងម៉េចវិញទៅអូខេឥឡូវនេះខ្ញុំសូមលុបចោលបន្តិចលុបចោលត្រង់បន្តិចនេះដើម្បីមានលក្ខណៈខ្លីងាយស្រួលមើលអូខេដល់ប៉ុណ្ណេះមកគឺងាយស្រួលមើលអូខេទី2ខ្ញុំដាក់ថា A free ដាក់ ATPP ឡាស់2ដាក់ www.google.com អូខេហើយខ្ញុំ link ដាក់ថា Google អូខេខ្ញុំបិទមកវិញបិទ A អូខេបន្តមកទៀតទី2ខ្ញុំដាក់ថា href អូខេ ATPP.2 slash មកដាក់ខ្ញុំដាក់ថា www.yahoo.com អូខេបាត់វិញបន្តមកទៀតខ្ញុំដាក់ពាក្យថា Yahoo ដើម្បីមើលងាយស្រួលមើលអូខេឥឡូវនេះខ្ញុំចាប់ដាក់ tab index អូខេ tab index ខាងលើខ្ញុំដាក់ថាលេខ3ហេ tab index កណ្ដាលខ្ញុំដាក់ថាលេខ1អូខេទីណាខ្ញុំលុបដាក់លេខ1វិញហើយតិចចុងក្រោយគឺខ្ញុំដាក់ពាក្យថាលេខ2សំទោសលេខ2បន្ទាប់មកខ្ញុំ save អូខេឥឡូវនេះខ្ញុំ refresh ទៅលើ browser របស់យើងអូខេបន្ទាប់មកវាអញ្ជើញ link 3អូខេមានខ្មែរ free Google និង Yahoo អូខេឥឡូវនេះលោកអ្នកចាប់ចុច tab អូខេឥឡូវចាប់ចុច tab ហើយអូខេអ្នកនឹងឃើញមានស៊ុំជុំវិញបកនេះអូខេអញ្ចឹងមានន័យថា tab វានៅលើខាងហ្នឹងដោយសារយើងដាក់ tab index ស្មើ1ដូច្នេះនៅពេលដែលយើងចុច tab លើកដំបូងវានឹងមកកាន់ Google អូខេមកកាន់ Google នេះខ្ញុំចុចលើកទី2វានឹងទៅ Yahoo ទី3វានឹងកាន់ខ្មែរ free វិញអូខេនេះគឺជា effect របស់ tab index ហើយនៅពេលអ្នកឃើញ tab នៅលើអញ្ចឹងអ្នកអាចចុច enter មកវានឹង link ទៅកាន់ page នោះជាការស្រេចអូខេនេះឥឡូវនេះសូមបែកមកវិញអូខេនេះគឺជាអ្វីដែលយើងបានមើលអូខេគឺទី1 Google Yahoo ពេលចុច tab ទី2គឺ Yahoo អូខេអញ្ចឹងយើងក៏ទៅចុច enter មកវានឹង link ទៅកាន់ page Yahoo អូខេ